នេះទាហានថៃជួនពីនកម្ពុជាដូចគ្នាតែខ្មោចទាហានវាំងថៃមានវាសនាខ្ពស់ជាងខ្មោចទាហានតាមខេត្តជាប់ដីខ្មែរថ្ងៃនេះគេឃើញមានរដ្ឋមន្ត្រីក្រសួងការពារជាតិមានបញ្ជាការកងទ័ពជើងគោកជើងទឹកនិងជើងអាកាសថៃព្រមទាំងអ្នកមុខអ្នកការជាច្រើនទៀតបានជួបរួមបនខ្មោចទាហានថៃម្នាក់នេះដែលបានស្លាប់ដោយសារតែការឈ្លានពានទឹកដីកម្ពុជានេះជាលើកទី1ហើយគេឃើញមានថ្នាក់ដឹកនាំខ្ពស់នៃយោធាថៃមកចូលរួមបនខ្មោចទាហានម្នាក់នេះយ៉ាងអធិកអធមបែបនេះតាមពិតទាហានថៃម្នាក់នេះមិនមែនជាអ្នកមានអំណាចខ្ពង់ខ្ពស់អីជាងទាហានឈ្លានពានផ្សេងនោះទេតែរូបគេជាសេនាកងប្រចាំវាំងថៃដែលស្ដេចថៃបញ្ជាឲ្យមកចូលរួមប្រយុទ្ធឈ្លានពានកម្ពុជាតាមដំណឹងមកពីថៃគេប្រឹងលាក់បាំងអត្តសញ្ញាណទាហានរូបនេះណាព្រោះខ្មែរហើយតាមដឹងទៀតមកគឺខ្មោចទាហានថៃម្នាក់នេះស្ថិតនៅក្នុងដែនដីខ្មែរដែលពួកគេឈ្លានពាននៅឡើយមិនទាន់បានយកទៅបនផងអញ្ចឹងហើយបានជាពួកមេដឹកនាំឈ្លានពានថៃប្រឹងលាក់បាំងខ្លាំងយ៉ាងនេះឃើញទេគ្មានខ្មោចយកទៅធ្វើបនផងពួកគេធ្វើយ៉ាងអធិកអធមណាស់រីឯទាហានខេត្តជាប់ព្រំដែនខ្មែរវិញបើយកខ្មោចមិនបានវិញពួកគេបោះចោលអត់ជាងសត្វធាតុទៅទៀតមិនតែប៉ុណ្ណោះគឺពួកគេមេដឹកនាំឈ្លានពានខំបោកប្រាកុហកសាច់ញាតិក្រុមគ្រួសារថាសាច់ញាតិរបស់ពួកគេដែលជាទាហានកំពុងប្រយុទ្ធលើសមរភូមិនៅឡើយទាំងការពិតពួកគេបានអស់ពីផែនដីទៅហើយនោះហើយជារឿងដ៏សង្វេគនៃទាហានឈ្លានពានខ្មែរដែលពួកគេឈ្លានពានដូចគ្នាតែវាសនាខុសគ្នាស្រឡះថាពេលនៅរស់ទៅចុះក្រែងវាសនាខុសគ្នាតែស្លាប់ទៅជាខ្មោចហើយក៏នៅតែវាសនាមិនដូចគ្នាដែរ